ស្រីដែលមានតួនាទីជា Cell Manager អូខេបាទសូមគោរពជំរាបសួរស្វាគមន៍អ្នកទាំងអស់គ្នាមកកាន់វីដេអូមេរៀនថ្មីបាទថ្ងៃនេះយើងនឹងមកបន្តទៀតនៅកម្មវិធី Excel តាក់ទងទៅនឹងការស្វែងយល់ពីការប្រើប្រាស់រូបមន្ត Countifs អញ្ចឹងយើងដឹងថារូបមន្ត count យើងបានរៀនហើយប៉ុន្តែពេលនេះយើងរៀនរូបមន្តយើងបានរៀនហើយរូបមន្ត Countifs ប៉ុន្តែពេលនេះគឺករណីដែល Countifs គឺមាន S អញ្ចឹងករណីដែលរូបមន្ត Countifs ដែលមាន S ហ្នឹងគឺសំដៅទៅលើការប្រើប្រាស់លក្ខខណ្ឌ2តង់អូខេអញ្ចឹងខ្ញុំមានលំហាត់មួយហើយខ្ញុំមានសំណួរមួយខ្ញុំចង់ឲ្យអ្នកទាំងអស់គ្នាចូលរួមជាមួយខ្ញុំតាក់ទងទៅនឹងការរកចំនួនបុគ្គលិកហ្នឹងហើយរាប់ចំនួនបុគ្គលិកដែលមានមុខតំណែងជា Cell Manager ហើយគាត់ភេទស្រីអូខេអញ្ចឹងយើងទៅរកចំនួនបុគ្គលិកស្រីដែលមានតួនាទីជា Cell Manager អូខេបើតាមយើងមើលទៅក្នុងតារាងនេះគ្រាន់តែយើងមើលយើងអាចដឹងហើយដោយសារបុគ្គលិកមានតែ5នាក់ទេគាត់យើងសម្លឹងនឹងភ្នែកយើងដឹងហើយប៉ុន្តែខ្ញុំអត់ចង់ឲ្យអ្នកទាំងអស់គ្នាសម្លឹងមើលទៅឃើញទេយើងចង់ឲ្យអ្នកទាំងអស់គ្នាចេះប្រើប្រាស់រូបមន្តនឹងខ្ញុំចង់ឲ្យអ្នកទាំងអស់គ្នាចេះប្រើប្រាស់រូបមន្តបើសិនជាករណីដែលក្រុមហ៊ុនយើងមានបុគ្គលិកច្រើនហើយយើងអត់ដឹងថាត្រូវទៅអង្គុយរាប់មិនទេហើយមួយទៀតបើសិនជាអ្នកទាំងអស់គ្នារាប់គឺវាញ៉ៃញ៉ៃតែបើសិនជាយើងប្រើប្រាស់រូបមន្តពេលដែលយើងត្រូវធ្វើការកែតម្រូវកិច្ចការរបស់យើងគឺវា load auto អូខេខ្ញុំនឹងរាប់បុគ្គលិកស្រីដែលមានតួនាទីជា Cell Manager អញ្ចឹងយើងដឹងថារូបមន្ត Countifs ដែលមាន S ហ្នឹងគឺសម្រាប់រាប់រូបមន្តសម្រាប់រាប់ចំនួនឬក៏សម្រាប់ប្រើប្រាស់ដើម្បីស្វែងរកចំនួនដែលមានលក្ខខណ្ឌ2តង់លក្ខខណ្ឌ2តង់យ៉ាងម៉េចនេះអញ្ចឹងទី1គឺរកតួនាទីជា Cell Manager ហើយខ្ញុំថែមមួយតង់ទៀតគឺភេទស្រីទៀតអូខេអញ្ចឹងដូចជាវីដេអូមុនដែរមុនដំបូងយើងត្រូវវាយសញ្ញាស្មើបន្ទាប់មកទៀតយើងសរសេរពាក្យថា count អូខេនេះ Countifs គឺរូបមន្តដែលមានអក្សរ S មួយកន្ទុយក្រោយណាអូខេអញ្ចឹងអ្នកទាំងអស់គ្នាត្រូវមើលសំណួរយើងមួយសារទៀតខ្ញុំបានសួរថាមុខតំណែងជា Cell Manager អូខេអញ្ចឹងរូបមន្តទី1ដែលយើងត្រូវយកមកគណនាគឺកន្លែង position តួនាទីរបស់គាត់នេះកន្លែង position តួនាទីរបស់គាត់ហ្នឹងយើងត្រូវ select លើទាំងអស់បាទបន្ទាប់មកទៀតយើងក្បៀសមួយអូខេយើងត្រូវដឹងថាយើងត្រូវទឹកក្បៀសមួយដោយសារអីយើងត្រូវតែធ្វើការក្បៀសមួយដើម្បីបង្កើតលក្ខខណ្ឌបើន័យថាបង្កើតអ្វីដែលយើងចង់រកមួយទៀតខ្ញុំបើកធ្មេញកណ្ដុរដូចជាវីដេអូមុនអញ្ចឹងយើងត្រូវបើកធ្មេញកណ្ដុរបាទនេះគឺជាសំណួរដែលអ្នកទាំងអស់គ្នាចង់រកគឺពាក្យថា Cell Manager អូខេអញ្ចឹងយើងដឹងហើយយើងចង់រកតួនាទីយើងត្រូវ select លើ column position បន្ទាប់មកទៀតយើងក្បៀសហើយយើងត្រូវបើកកញ្ចក់បើកធ្មេញកណ្ដុរហើយបន្ទាប់មកទៀតយើងត្រូវរកសំណួរដែលគេសួរគឺ Cell Manager អូខេបន្ទាប់មកទៀតយើងក្បៀសមួយបាទបន្ទាប់ពីក្បៀសមកអ្នកទាំងអស់គ្នាចប់លក្ខខណ្ឌទី1ចូលដល់លក្ខខណ្ឌទី2គឺបុគ្គលិកដែលមានភេទស្រីអញ្ចឹងដូចគ្នាយើងត្រូវ select លើភេទទាំងអស់មកបាទបន្ទាប់មកទៀតយើងក្បៀសមួយបន្ទាប់ពីក្បៀសមកអ្នកទាំងអស់គ្នាធ្វើការបើកកញ្ចក់2សំទោសបើកធ្មេញកណ្ដុរបាទបន្ទាប់ពីធ្មេញកណ្ដុរមកអ្នកទាំងអស់គ្នាត្រូវធ្វើការវាយពាក្យថាស្រីអូខេដោយសារយើងចង់ដឹងលក្ខខណ្ឌគឺបុគ្គលិកស្រីហើយយើងធ្វើការបិទវងកញ្ចក់បាទបន្ទាប់ពីបិទវងកញ្ចក់មកយើងធ្វើការ enter អូខេចុច enter គឺចេញនេះម្នាក់អញ្ចឹងយើងរាប់មើលនេះដែលមានតួនាទីជាស្រី manager គាត់មាននេះខ្ញុំសូម highlight ដាក់ពណ៌លឿងអូខេអញ្ចឹងនេះកន្លែងពណ៌លឿងហ្នឹងគឺជា Cell Manager ហើយមានភេទស្រីឥឡូវខ្ញុំធ្វើការតេស្តសាកល្បងអ្នកទាំងអស់គ្នាមើលតើវាយ៉ាងម៉េចខ្ញុំសូមកែពាក្យថា Cell Manager នេះទៅជាភេទស្រីអូខេចម្លើយគឺវា load 2អូខេបាទអញ្ចឹងគឺមានអត្ថប្រយោជន៍បែបនេះក្នុងការប្រើប្រាស់រូបមន្តណាយើងចងរូបមន្តទៅគឺយើងកែកិច្ចការងារទៅគឺវា load ដោយអូតូតែម្ដងដែលយើងមិនចាំបាច់ហត់ទេអញ្ចឹងពាក្យថា Cell Manager ហ្នឹងហើយមានភេទស្រីគឺមាន1អូខេមានម្នាក់ទេបាទអញ្ចឹងតើតើនឹងរូបមន្តនេះគឺប៉ុណ្ណេះសម្រាប់បង្ហាញជូនអ្នកទាំងអស់គ្នាហើយខ្ញុំជឿថាអ្នកទាំងអស់គ្នាច្បាស់ជាអាចចាប់បានហើយចំណុចនេះ
សូមចុច like ឬចុច subscribe ដើម្បីទទួលបានវីដេអូថ្មីៗបាទអញ្ចឹងវីដេអូនេះខ្លីៗទេមានតែប៉ុណ្្នឹងសម្រាប់ចែករំលែកជូនអ្នកទាំងអស់គ្នាហើយអ្វីដែលជាអ្នកទាំងអស់គ្នាត្រូវចាំបាច់ដើម្បីកុំឲ្យកណនីលំហាត់ឬក៏រូបមន្តហ្នឹងទៅមានលក្ខណៈថាវែងឬក៏វល់ហ្នឹងគឺងាយស្រួលទេអ្នកទាំងអស់គ្នាត្រូវអានសំណួរគេអូខេនេះកន្លែងនេះអ្នកទាំងអស់ត្រូវដឹងថាទី1គឺគេចង់ឲ្យអ្នកទាំងអស់គ្នារកអីគេទូនាទីអញ្ចឹងយើងត្រូវ select លើ column position បន្ទាប់មកទៀតគេយើងត្រូវវាយពាក្យថា cell manager ដោយសារគេឲ្យយើងរកពាក្យថា cell manager ត្រូវទេបាទបន្ទាប់មកទៀតគេរក page អញ្ចឹងយើង select លើ page បន្ទាប់មកទៀតយើងវាយពាក្យថាស្រីចូលមកអក្សរ S ហ្នឹងគឺតំណាងឲ្យស្រីអញ្ចឹងគឺយើង enter មកគឺយើងនឹងបានចម្លើយហើយបាទកន្លែងនេះគឺងាយស្រួលទេអ្នកទាំងអស់គ្នាត្រូវដឹងពីរូបមន្តវាដែលគេប្រើប្រាស់ឬក៏ចងបែបម៉េចអូខេអញ្ចឹងតកតងនឹងរូបមន្តនេះមានតែប៉ុណ្្នឹងទេសម្រាប់ចែករំលែកជូនអ្នកទាំងអស់គ្នាហើយសូមអរគុណបាទអញ្ចឹងរូបមន្តនេះមានតែប៉ុណ្្នឹងទេតកតងនឹងការប្រើប្រាស់រូបមន្ត Countifs ដែលមាន S កតុយក្រោយហ្នឹងគឺការកំណត់លក្ខខណ្ឌ2តង់អូខេអញ្ចឹងជូនពរអ្នកទាំងអស់គ្នាសុខភាពល្អសំណាងល្អធ្វើដំណើរទៅទីជិតទីឆ្ងាយសូមជួបប្រទះតែសុខសុវត្ថិភាពហើយសូមថែរក្សាសុខភាពឲ្យមែនទែនដើម្បីជៀសឆ្ងាយពីជំងឺ COVID-19 ក៏ដូចជាថែទាំសុខភាពព្រោះថាប្រហែលថ្ងៃនេះគឺអាកាសធាតុចាប់ផ្ដើមប្រែប្រួលហើយក៏មានភ្លៀងផ្គររន្ទះអីយើងឃើញព័ត៌មានអញ្ចឹងមានការស្លាប់ការអីអញ្ចឹងសូមអ្នកទាំងអស់គ្នាប្រុងប្រយ័ត្នជាពិសេសកុមារសូមឲ្យគាត់នៅឆ្ងាយពីទឹកឲ្យមែនតែនពីព្រោះថាកុមារគឺងាយគ្រោះថ្នាក់បំផុតហើយសូមដេកក្នុងមុងទៅដើម្បីការពារពីជំងឺរាតត្បាតផ្សេងៗអរគុណច្រើនជួបខ្ញុំនៅវីដេអូក្រោយបន្តទៀតអរគុណ